tom. ចង់មើលរត់ដល់ហើយអូយស្រីក្រៅអូយចាប់ជាប់បាត់ហើយបោត្រះត្រះអូយយ៉ាខ្លាំងទៅហើយអត់ឃើញទៅមិនធំមកជួបបានណាអូហេអូអូវ៉ាបងអូយស្អាតណាស់អូអូអូរត់អូម៉ែហេរត់ប្រាប់បាត់ហើយរត់ស្វាក់ជួយសង្គ្រោះអង្គទាំងឡប់នអូនៅរស់ហើយ